្រប់ជូនព័ត៌មានពីកម្ពុជាថ្មីសិទ្ធិជ្រកកោនរបស់លោកស្រីយីងឡាក់នៅចក្រភពអង់គ្លេសទាមទារការបញ្ជាក់រដ្ឋមន្ត្រីក្រសួងការបរទេសថៃលោកដុនប្រមាណវីនៃកាលពីថ្ងៃគេបាននិយាយថាក្រសួងការបរទេសថៃនឹងពិនិត្យមើលភាពត្រឹមត្រូវនៃរបាយការណ៍ព័ត៌មានដែលថាអតីតនាយករដ្ឋមន្ត្រីថៃលោកស្រីយីងឡាក់ស៊ីណវត្រាទទួលបានសិទ្ធិជ្រកកោននៅចក្រភពអង់គ្លេសរដ្ឋមន្ត្រីក្រសួងការបរទេសថៃលោកដុនប្រមាណវីនៃដោយលោកបានស្នើសុំកុំឲ្យធ្វើសកម្មភាពឆាប់រហ័សពេកហើយដាក់សម្ពាធឲ្យក្រសួងរបស់លោកចាត់វិធានការលោកបានបន្ថែមទៀតថាលោកជិះវៀងការប្រើពាក្យសុំសិទ្ធិជ្រកកោននៅក្នុងករណីនេះព្រោះលោកមិនទាន់ប្រកាសអំពីរបាយការណ៍ដែលអតីតនាយករដ្ឋមន្ត្រីដែលបានរត់គេចខ្លួននោះត្រូវបានផ្ដល់ឲ្យនៅឡើយនោះទេរដ្ឋមន្ត្រីរូបនេះបាននិយាយទៀតថាមន្ត្រីនៅក្រសួងបានកំពុងធ្វើការលើការដោះហូតលិខិតឆ្លងដែនរបស់លោកស្រីយីងឡាក់ប៉ុន្តែមិនទាន់បានរាយការណ៍មកគាត់អំពីភាពការរីចម្រើនចំពោះការងារនេះនៅឡើយនោះទេបាទសូមបញ្ចប់ព័ត៌មានជាបន្តសូមជួយ subscribe channel របស់ខ្ញុំផងដើម្បីទទួលបានព័ត៌មានថ្មីជាបន្តសូមអរគុណសូមគោរពលា